បាទសម្រាប់ពួកគេអ្វីដែលមនុស្សធ្វើមិនកើតព្រះធ្វើកើតគ្រប់ទាំងអស់ហើយទីបញ្ចប់យើងឃើញយ៉ាងម៉េចដែរនៅក្នុងជំពូក6បង្ហាញប្រាប់ថាបន្ទាប់ពីគេតមអត់ព្រះបានចាប់ផ្ដើមធ្វើការយ៉ាងអស្ចារ្យ one after another ហើយ great and greater បាទគឺធំហើយធំទៀតធំហើយធំទៀតរហូតដល់ព្រះអង្គ knock down all the enemy and put under his people feet បាទព្រះអង្គដាក់នៅក្រោមជើងប្រជារាស្ត្រព្រះអង្គហើយជនជាតិមួយដែលគេថាអញនឹងផ្ដិតផ្ដាយឯងនៅថ្ងៃមួយត្រឡប់ទៅជារះដូចជាព្រះអាទិត្យដែលយ៉ាងម៉េចដែរធ្វើឲ្យចក្រភពមហាស៊ូទាំងមូល shake ឥឡូវនេះសូមមើលនៅក្នុងជំពូក6បាទយ៉ាងម៉េចដែរបន្ទាប់ពី Esther បាទគាត់ចាប់ផ្ដើមតមអត់ហើយគាត់ចូលទៅបាទជួបអហាសរុដើម្បីអញ្ជើញអហាសរុឲ្យមកធ្វើកម្មវិធីជប់លៀងបាទហើយជាមួយគ្នាអញ្ជើញឲ្យអហាសរុអញ្ជើញហាម៉ាន់មានតែ2អ្នកគត់គឺប្តីរបស់ផុងនាងដែលជាព្រះមហាក្សត្រនាពេលនោះហើយនឹងហាម៉ាន់ក្រៅពីនោះមិនឲ្យអ្នកណាមកជប់លៀងឡើយនៅក្នុងរយៈពេល2ថ្ងៃបន្ទាប់ពីពិធីជប់លៀងចប់នៅថ្ងៃទី1អហាសរុត្រឡប់ទៅកាឡាបទុមវិញដោយសប្បាយចិត្តដល់មហិមាជាមួយនឹងរូបកាយដែលជោគជាំទៅដោយសុរាក៏ប៉ុន្តែឋានសួគ៌មិនអនុញ្ញាតឲ្យលោកឲ្យស្ដេចនេះផ្ទុំឡើយឲ្យប្រឈរភ្នែកទល់ភ្លឺហើយយប់នោះបែរទៅជាយប់រៀនប្រវត្តិសាស្ត្រទៅវិញចំពុក6បានប្រាប់ថាម៉េចនៅវេលាយប់នោះឯងស្ដេចទ្រង់មិនផ្ទុំលក់ទេចឹងហើយបានលោកអ្នកបងប្អូនចាំហ៎មានបទចម្រៀងមួយទ្រង់ទល់ភ្នែកខ្ញុំមិនឲ្យលួងខ្ញុំមានក្តីទុកនៅជាប់ជាប្រដេញតលតែរកនេះយាយមិនចេញនោះខ្ញុំបានស្វែងរកព្រះអង្គម្ចាស់ខ្ញុំស្វែងរកព្រះទ្រង់ស្ដាំខ្ញុំអូខេតពាក្យក្រោយអូខេតមកទៀតលោកអ្នកបងប្អូនព្រះកពីបានប្រាប់ថានៅយុគនោះឯងស្ដេចផ្ទុំមិនលក់ដូច្នេះទ្រង់បង្កប់ឲ្យគេយកសៀវភៅកត់ត្រាពងសាវតាមកអានឲ្យទ្រង់ស្ដាប់ហើយពេលនោះឯងដែលព្រះធ្វើការយ៉ាងអស្ចារ្យឲ្យបើកភ្នែកលោកអ្នកបងប្អូនសៀវភៅក្នុងបញ្ជីលោកមិនមែនតិចពាន់ក្បាលទេចុះហេតុអីបានជាយ៉ាងម៉េចដែរអាមាត្យដែលនៅក្បែរស្ដេចនោះទៅលូកយកសៀវភៅមួយនៅក្នុងចំណោមសៀវភៅនៅក្នុងបណ្ណាល័យយកមកអាននេះដូចជាការរកមជុលមួយនៅក្នុងបាតសមុទ្រចឹងប៉ុន្តែព្រះដឹងហើយសភៅនោះមានកត់ទុកនៅរឿងរ៉ាវដែលជាគុណសម្បត្តិរបស់មាតិកាយបានសាងពី3ឆ្នាំមុនដែលគេបានបំបិទចោលបាទនិយាយអំពីបាទហាម៉ាន់បន្ទាប់ពីបានចូលជប់លៀងយ៉ាងម៉េចដែរបាទជាមួយនឹងស្ដេចតា2នាក់មន្ត្រីសេនាបតីធំតូចណាក៏អត់មានសិទ្ធគេទៅវិញរីកថ្លើមបាទប៉ុណ្្នឹងចឹងបាទប៉ុន្តែដល់ពេលដែលគេកំពុងតែរីកថ្លើមដោយមោទនភាពនឹងជ័យជំនះកិត្តិយសបាទដែល the first daily បានលើកដំកើងដែលស្ដេចបានសពតិបាទដើមមិនទាន់ផុតវាំងផងកលេចឆ្វាច់ជួបមាតិកាយទៀតបាទដៅកាន់តែខ្លាំងជាងមុនទៅទៀតទៅដល់បាទគេរៀបរាប់ដោយទុចិត្តប្រាប់សេរេសជាប្រពន្ធរបស់ផងគេព្រមទាំងហៅមិត្តសម្លាញ់របស់ផងគេមកទាំងអស់ហើយរៀបរាប់ពីទុក្ខសោករបស់គេបាទគឺទុក្ខសោកដ៏ធំណាស់ពីព្រោះមនុស្សម្នាក់មិនព្រមថ្វាយអង្គមអញលោកអ្នកបងប្អូននេះឯងដែលព្រះកពីសភាសិទ្ធនិយាយថាអំនួតនាំមុខសេចក្តីហិនវិនាសហើយខ្ញុំជឿថាបើសិនជាមិនអួតនៅចំណុចនេះទេហាម៉ាន់អត់មានឱកាសស្លាប់ទេនៅបន្តរស់ទៀតក៏ប៉ុន្តែដោយព្រោះអំនួតនឹងវាដុសឡើងដល់កំណត់បានជាមរណភាពរត់មកតាមក្រោយហើយទីបញ្ចប់យ៉ាងម៉េចគេក៏រៀបចំដាក់ផែនការថាបើសិនជាបាទឋានៈបុណ្យស័ក្តិទូនីតិទ្រព្យសម្បត្តិគេឈ្មោះកិត្តិយសហើយស្ដេចសពតិអញ្ចឹងហៅខ្យល់បានខ្យល់ហៅភ្លៀងបានភ្លៀងហើយកុំភ័យមកខ្ញុំជួយយោបល់បាទគេរួមគ្នាសហការជួយយោបល់នៅក្នុងពេលនោះបាទគឺនៅយប់តែមួយដែលព្រះធ្វើការនៅក្នុងស្ដេចអហាសរុអរិយសាតាំងធ្វើការនៅក្នុងចិត្តយ៉ាងម៉េចដែររបស់ផងហាម៉ាន់ព្រមទាំងពូជពងរបស់ផងគេដើម្បីឲ្យថ្ងៃស្អែកពួកគេត្រូវវិនាសហើយតមិនចប់ជាងឃើញព្រះធ្វើការអត់យឺតពេលទេលោកណាបងបាទសេរីគេប្រាប់ថាឥឡូវនេះបើថាបងក្តៅដេកមិនលក់ទៅបជាឲ្យកម្មករតម្លើងឈើកម្ពស់50ម៉ែត្រយប់ហ្នឹងហ្មងទៅភ្លឺឡើងអូកមកលេកាយមកជួមកអញ្ចឹងល្ងាចឡើងអាចទៅស៊ីជប់លៀងបានហើយមិត្តភក្តិគេក៏ទ្រក៏គាំទ្រហើយទីបញ្ចប់
ឈើក៏បានតម្លើងមុនពេលថ្ងៃរះរួចជាស្រេចកម្ពស់25 ម៉ែត្រដើម្បីព្យួរឲ្យទីក្រុងស៊ូសានទាំងមូលអ្នកណាក៏ឃើញសាកសពរបស់ម៉ាឌីកាយដែរហើយឲ្យគេ tremble and fearful លោកអ្នកបងដើម្បីគេឈ្មោះកិត្តិយសរបស់ខ្លួនឯងភាពសប្បាយចិត្តរបស់ខ្លួនឯងមិនខ្លាចញញើតក្នុងការសម្លាប់ហើយបដិបដិលអ្នកណាឡើយនេះគឺជាទង្វើដ៏អាក្រក់របស់អ្នកល្មមអំណាចអ្នកល្មមឋានៈបុណ្យស័ក្តិទូទីនឹងការលើកដំកើងបាទហើយអ្នកណាក៏ដោយដែលចូលមកដល់ចំណុចនេះបាទបើមិនឆាប់ផ្លាស់ប្ដូរទេសេចក្តីស្លាប់នឹងមកតាមក្រោយតមកទៀតយើងឃើញយ៉ាងម៉េចដែរព្រះគម្ពីរបានប្រាប់ថាបន្ទាប់ពីស្ដេចយល់សពប្រការហើយនៅក្នុងពងសាវតាបានប្រាប់ថាមានម្នាក់បានមានគុណសម្បត្តិសង្គ្រោះអញជួយដល់ជីវិតរបស់ផងអញហើយរឿងនោះគឺជារឿងពិតពីព្រោះស្ដេចអត់លេងទេលោកអ្នកបងប្អូនគឺនៅពេលដែលមានការចាប់ប្រកាន់ណាមួយគេតែងធ្វើការស៊ើបអង្កេតហើយមនុស្ស2នាក់ដែលយាមវាំងជាមួយនឹងម៉ាឌីកាយពួកគេខឹងស្ដេចមិនដឹងដោយសាររឿងអីទេប្រហែលជាមិនឲ្យខ្ចីលុយបាយតាមមើលហើយគ្រោងដើម្បីសម្លាប់ស្ដេចក៏ប៉ុន្តែម៉ាឌីកាយបានរាយការណ៍នេះទៅក្នុងរាជវាំងហើយគេធ្វើការស៊ើបអង្កេតគេដឹងការពិតក៏ប៉ុន្តែដោយព្រោះមានមនុស្សអាក្រក់ច្រើនពេកក្នុងវាំងបានជាសិទ្ធិអំណាចនឹងត្រូវបិទហើយខ្ញុំជឿថាអ្នកដតីបែរជា take your credit ដើម្បីឡើងឋានៈទូនទីរបស់ខ្លួនឯងតែម៉ាឌីកាយទៅគេផ្អឹបចោលក៏ប៉ុន្តែមនុស្សផ្អឹបនៅពេលដែលព្រះលើកដំកើងលោកអ្នកបងប្អូននឹងអស្ចារ្យបានជាស្ដេចថាយីគុណនេះមិនមែនគុណធម្មតាទេបាទគុណសង្គ្រោះនគរពីព្រោះកាលណាស្ដេចអាលំនគរក៏អាលំដែរអញ្ចឹងអ្នកនេះគួរតែបានលើកដំកើងឲ្យស័ក្តិសមនឹងវីរភាពបាទនឹងភាពស្មោះត្រង់ដែលគាត់មានរហូតដល់អស់ប្រាជ្ញាថាអញចង់លើកដំកើងមកទំហឹងមិនធម្មតាមិនលើកដំកើងធម្មតាតាមដែលធ្លាប់មាននោះទេគឺជាពិធីលើកដំកើងមួយដែលមហាអស្ចារ្យមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិហើយស្ដេចចង់បានការលើកដំកើងនេះដល់អ្នកដែលជួយជីវិតបានជាត្រូវការអ្នកមានប្រាជ្ញាដើម្បីជួយឲ្យយោបល់លោកអ្នកបងប្អូនមានធម្មតាឯចំណែកហាម៉ាន់វិញទន្ទឹងរង់ចាំឲ្យទៅដល់ពេលព្រឹកដើម្បីអូសុំច្បាប់អូម៉ាឌីកាយទៅព្យួរកោះក្នុងពេលតែមួយរឿងពីរបានកើតឡើងទន្ទឹមគ្នាមួយកើតដោយឋានសួគ៌បាទមួយទៀតកើតដោយយ៉ាងម៉េចអរិយសាតាំងដែលវាលួចសម្លាប់ឲ្យបំផ្លាញវាធ្វើការដើម្បីអូសយកយ៉ាងម៉េចដែលគ្រួសាររបស់ហាម៉ាន់ព្រមទាំងធនធានទ្រព្យសម្បត្តិគេបំផ្លាញចោលហើយទីបញ្ចប់បលឹមអុលក្នុងពេលដែលស្ដេចកំពុងតែទន្ទឹងរង់ចាំហាម៉ាន់ក៏ធ្វើដំណើរទាំងព្រឹកបលឹមអុលមកជួបស្ដេចដូចគ្នាហើយយើងឃើញនៅក្នុងខ6នៅក្នុងខ6នៅពេលជួបពុបស្ដេចសួរបាទតើធ្វើយ៉ាងម៉េចសម្រាប់អ្នកដែលព្រះចង់លើកមុខហាម៉ាន់តាអញទេដែរគុណថែមលើព្រះគុណប្រពោថែមលើប្រពោស័កយុថែមលើស័កយុយីអញក៏សំណាងអ្វីម្លេះអាសានេះសុំឲ្យអស់ដៃបាទលោកអ្នកបងប្អូនកំងសិតតែរបស់លេខ1ក្នុងនគរបាទសេះលេខ1អាវលេខ1មកុដលេខ1មនុស្សដឹកសេះលេខ1ទៀតបាទពីព្រោះដឹងហើយថាគ្មានណាស័កសមជាងអញទេព្រោះបន្ទាប់ពីស្ដេចគឺមានតែអញចឹងអញនឹងហើយទីបញ្ចប់យ៉ាងម៉េចដែរអន្ទាក់ដែលគាត់យ៉ាងម៉េចដែររៀបចំឡើងសម្រាប់លៀងលោមជីវិតគាត់ឲ្យអស្ចារ្យបែរទៅជាយ៉ាងម៉េចដែលនាំនៅព្រះពរដ៏អស្ចារ្យសម្រាប់ម៉ាឌីកាយទៅវិញស្ដេចលឺអញ្ចឹងរំភើបមែនយោបល់នេះអស្ចារ្យវិសេសអញពេញចិត្តតែធ្វើតែមិនមែនសម្រាប់ឯងគឺសម្រាប់ម៉ាឌីកាយលោកអ្នកបងប្អូនបើសិនជាលោកអ្នកបងប្អូនថ្ងៃនោះឲ្យយើងមានឱកាសដើម្បីឈរមើលទឹកមុខហាម៉ាន់ខ្ញុំជឿថាយ៉ាងម៉េចដែល tremble and fearful ហើយកម្លាំងអត់ដឹងទៅណាទេគឺទៅអស់លីងមកហើយបាទគេហៅថាម៉េចដួងតារាដ៏ខ្ពស់បំផុតទៀបជាងចលេនក្រុមដីទៅទៀតបាទពីព្រោះធ្លាប់តែទៅកន្លែងណាគេប្រកាសបើកងបើខ្មោះឲ្យគ្រប់ហាម៉ាន់តែនៅពេលនេះហាម៉ាន់តខ្លួនបើកងបើខ្មោះឲ្យគេគ្រប់ម៉ាឌីកាយទៅវិញយើងឃើញព្រះបាន twist អ្វីគ្រប់យ៉ាងទាំងអស់បាទហើយនៅពេលដែលព្រះចាប់ធ្វើការឲ្យទ្រង់មិនឈប់ឡើយរហូតដល់កិច្ចការនេះបញ្ចប់ទីបញ្ចប់ការដួលចុះទី1គឺហាម៉ាន់បានចាប់ផ្ដើមថ្វាយបង្គំម៉ាឌីកាយធ្វើជាអ្នកដឹកសេះឲ្យម៉ាឌីកាយមនុស្សដ៏ធំមនុស្សដ៏អស្ចារ្យខ្លាចជាអ្នកដឹកសេះឲ្យគេហើយបើកងបើខ្មោះដើម្បីឲ្យអ្នកដទៃគោរពដល់ម៉ាឌីកាយនេះគឺការប្រមានលើកទី1របស់ព្រះលើកទី2ដោយព្រោះអំពើបាបដែលយ៉ាងម៉េចហាម៉ាន់បានប្រព្រឹត្តក្រាក់ក្រែលបាទហើយដល់ពេលដែលបាបនោះទុំបានជាទីបញ្ចប់យ៉ាងម៉េចបាទអន្ទាក់របស់ហាម៉ាន់ទាំងអស់ធ្លាក់ទៅលើគាត់គឺឈើដែលគាត់ជួដែលគាត់ចង់ជួកម៉ាឌីកាយคล้ายទៅជាឈើដែលជួកគាត់នៅក្នុងថ្ងៃតែមួយពេលព្រឹកដឹកសេះល្ងាចឡើងត្រូវគេអូសទៅជួឈើដែលខ្លួនបានតម្លើងនឹងឯងបន្ទាប់ពីចូលក្នុងពិធីជប់លៀង
ហើយទីបញ្ចប់ Esther បានបើកសម្ដែងអស់ទាំងអាចកំបាំងពីគម្រោងផែនការដ៏អាក្រក់និងចិត្តក្បត់របស់ហាម៉ាន់ក្នុងការបំផ្លិចបំផ្លាញដល់អ៊ីស្រាអែលធ្វើឲ្យស្ដេចក្រេវក្រោធយ៉ាងខ្លាំងហើយព្រះបានធ្វើការយ៉ាងអស្ចារ្យគឺឲ្យហាម៉ាន់ទៅពោបនៅលើកៅអីបាទរបស់ Esther ធម្មតាបើយើងសុំជីវិតគេយើងទៅលុតជង្គង់ពីមុខហើយក្រាបដើម្បីសុំជីវិតអានេះវាទៅពោបចង់លោបគេពីក្រោយទៅវិញហើយដល់ពេលស្ដេចមកដល់ស្ដេចថាចង់លោបប្រពន្ធអញក្នុងវាំងទៀតហើយទីបញ្ចប់ពេជ្ជឃាតអូខទៅលោកអ្នកបងប្អូនបាទនៅពេលដែលព្រះធ្វើការ you are mad ហើយតមកទៀតព្រះកពីបានប្រាប់មនុស្សម្នាក់ឈ្មោះហាបូណាជាភ្នាក់ងាររបស់ស្ដេចមើលណមានឈើកម្ពស់50ហត្ថបាទដែលហាម៉ាន់បានតម្លើងទុកព្យូខម៉ាតិកាយបាទដល់ពេលកំណត់គេស៊ើបអង្កេតទាំងអស់គេដឹងហាម៉ាន់អាក្រក់យ៉ាងម៉េចរហូតដល់គេចូលទៅឆែកឆេរក្នុងផ្ទះហើយគេដឹងគ្រប់ទាំងគម្រោងការរបស់គាត់ទៀតហើយទីបញ្ចប់ព្រះកពីបានប្រាប់ថាដូច្នេះចុះចងវាព្យួរនឹងឈើនោះចុះគេក៏យកហាម៉ាន់ព្យួរនៅឈើដែលលោកបានតម្លើងសម្រាប់ព្យូខម៉ាតិកាយដូច្នេះសេចក្តីក្រោធរបស់ស្ដេចក៏ស្ងប់ឈឹងដំណាក់កាលទី2មិនគ្រាន់តែដឹកសេះទេគឺបាត់បង់ជីវិតក៏ប៉ុន្តែនៅប្រពន្ធនៅកូននៅទ្រព្យសម្បត្តិនៅឡើយប៉ុន្តែដល់ពេលចំពុក8នៅក្នុងខ1មនុស្សអស្ចារ្យលេខ1បានស្លាប់បាត់ហើយយ៉ាងម៉េចម៉ាតិកាយត្រូវបានលើកដំកើងក៏ប៉ុន្តែចងចាំសម្បត្តិដែលគេប្រកាសសម្លាប់ជនជាតិអ៊ីស្រាអែលនៅមានសុពលភាពនៅឡើយទេពីព្រោះបោះត្រាដោយទម្រង់ស្ដេចគ្មានអ្នកណាអាចផ្លាស់ប្ដូរបានតើព្រះធ្វើម៉េចព្រះនៅបន្តធ្វើការទៀតរហូតដល់កិច្ចការងារទ្រង់ចប់សពគ្រប់សូមមើលនៅថ្ងៃនោះស្ដេចអាហាស្រុបានប្រទានផ្ទះរបស់ហាម៉ាន់ជាខ្មាំងសត្រូវរបស់សាយូដាដល់អេស្ទើជាព្រះរាជអគ្គមហេសីដល់ពេលវេលាដែលព្រះអង្គយកទ្រព្យសម្បត្តិរបស់សត្រូវព្រះអង្គយកមកឲ្យប្រជារាស្ត្រព្រះអង្គឯម៉ាដេកាយចូលទៅចំពោះស្ដេចបាទពីព្រោះអេស្ទើបានទូលពីគាត់ជាអ្វីដល់នាងស្ដេចទ្រង់ក៏ដោះព្រះទម្រង់ដែលដកពីហាម៉ាន់ប្រគល់ឲ្យម៉ាដេកាយសិទ្ធិអំណាចរបស់ផងហាម៉ាន់ត្រឡប់មកឲ្យម៉ាដេកាយទ្រព្យសម្បត្តិផ្ទះសម្បែងរបស់ផងហាម៉ាន់ទៅជារបស់អេស្ទើសិទ្ធិអំណាចរបស់ហាម៉ាន់ត្រឡប់មកជារបស់ហារីកាយឥឡូវនេះប្រពន្ធកូនហាម៉ាន់ដែលជាមនុស្សអស្ចារ្យជាងគេខ្លាចជាអ្នកសុំទានម្ដងហើយបាទនេះឯងគឺជាសេចក្តីប្រមានដ៏ធំដល់អ្នកដែលគិតគូរបង្កើតការអាក្រក់សម្រាប់ព្រះអង្គតមកទៀតយើងឃើញយ៉ាងម៉េចដែរព្រះគម្ពីរបានប្រាប់ថាម៉េចហើយអេស្ទើក៏តាំងលោកឡើងឲ្យត្រួតត្រាលើផ្ទះរបស់ហាម៉ាន់ខ4អេស្ទើបានទូលសូមទៅស្ដេចម្ដងទៀតដើម្បីដោះស្រាយរឿងសម្បត្តិដែលបានបញ្ជូនទៅឲ្យកំណត់សម្លាប់ស្ដេចថាអញធ្វើមិនកើតលុបចោលមិនបានប៉ុន្តែអញឲ្យសិទ្ធអញធ្វើអីធ្វើទៅខ8អញប្រាប់ថាចូលសរសេរដែលនៅព្រះនាមយើងផ្ញើទៅសាសយូដាតាមតែចិត្តចុះលោកណាបងប្អូនមិនដែលមានអធិរាជឲ្យយើងទៅសេតាមទំនឹងចិត្តទេក៏ប៉ុន្តែព្រះជាអ្នកធ្វើការឯងទៅសេមិនសេទៅធ្វើមិនឲ្យតែការពារខ្លួនឯងបានហើយប្រថាប់ត្រាដោយព្រះទម្រង់ផងត្បិតសេចក្តីណាដែលបានកត់ចុះដោយនៅព្រះនាមនៃស្ដេចប្រថាប់ត្រាដោយព្រះទម្រង់នឹងលើកចោលពុំបានឥឡូវសបុត2បានចេញស្គាល់គ្នាមួយសម្លាប់ហើយលើកចោលមិនបានមួយទៀតសងសឹកហើយលើកចោលមិនបានដូចគ្នាអញ្ចឹងសបុត2នេះចាប់ផ្ដើមទល់គ្នាហើយបោះត្រាដោយនៅឈ្មោះស្ដេចដដែលហើយព្រះទម្រង់ស្ដេចដដែលក៏ប៉ុន្តែអ្នកចាត់ចែង2មួយជារាជព្រះអង្គមួយជាខ្មាំងសត្រូវលោកអ្នកបងប្អូនថាមើលតាមមួយណាមានប្រៀបជាដល់ព្រោះប្រជារាជព្រះបន្ទាបខ្លួននៅចំពោះព្រះឲ្យស្វែងរកព្រះបានជាទ្រង់បានចាប់ផ្ដើមធ្វើអន្តរាគមបាទដើម្បីដោះគេឲ្យរួចពីចំណងវិញ្ញាណបណ្ដាសាហើយឲ្យបណ្ដាសាដែលខ្មាំងសត្រូវបានដាក់មកលើប្រជារាស្ត្រព្រះអង្គធ្លាក់ទៅលើក្បាលគេបាទហើយព្រះអង្គដកយកទាំងទ្រព្យសម្បត្តិសិទ្ធិអំណាចរបស់ផងខ្មាំងសត្រូវឲ្យមកប្រជារាស្ត្ររបស់ផងទ្រង់វិញហើយជាមួយគ្នាយើងឃើញផងដែរនៅថ្ងៃដែលគេបានកំណត់ថាសម្លាប់យូដាបែរទៅជាយូដាសម្លាប់គេទៅវិញហើយនៅថ្ងៃដែលគេកំណត់បានរឹបអូសយកទ្រព្យសម្បត្តិជនជាតិអ៊ីស្រាអែលបែរទៅអ៊ីស្រាអែលជាអ្នករឹបអូសយកទ្រព្យសម្បត្តិរបស់ផងគេទៅវិញកន្លែងនេះគឺដូចគ្នានឹងព្រះគម្ពីរលោកុបាទចំពុក12ដែលទ្រង់មានបន្ទូលទៅកាន់អាប់រ៉ាហាំអ្នកណាឲ្យពោឯងគេបានពោអ្នកណាដាក់បណ្ដាសាឯងបាទគេនឹងត្រូវបណ្ដាសាតើបណ្ដាសាដែលជនជាតិអ៊ីស្រាអែលដាក់ទៅលើសារតីគឺជាបណ្ដាសារបស់អ្នកណាមិនមែនជារបស់អ៊ីស្រាអែលទេគឺជារបស់គេគឺជារបស់ខ្មាំងសត្រូវអ៊ីស្រាអែលដែលគេរៀបចំគម្រោងការឲ្យដាក់មកលើអ៊ីស្រាអែលក៏ប៉ុន្តែនៅពេលដែលប្រជារាស្ត្ររបស់គោរពស្ដាប់បង្គាប់កោតខ្លាចព្រះអង្គបាទអំណាចនៃការការពាររបស់ព្រះអង្គបានដល់ប្រជារាស្ត្រព្រះអង្គហើយព្រះអង្គត្រឡប់បណ្ដាសាដែលគេបានដាក់នឹងធ្លាក់ទៅលើក្បាលគេអ្នកណាត្រឡើងឈើមិនម៉ាឌីកាយទេហាម៉ាន់ជាអ្នកត្រឡើងឈើហើយគេក៏ព្យួរកលើឈើដែលគេត្រឡើងចុះអ្នកណាដែលមានបំណងប្រាថ្នាចង់យកទ្រព្យសម្បត្តិអ៊ីស្រាអែលពួកសាដតីដែលជាខ្មាំងសត្រូវរបស់គេហើយអ្នកណាចង់សម្លាប់ជនជាតិអ៊ីស្រាអែលខ្មាំងសត្រូវរបស់ផងជនជាតិអ៊ីស្រាអែលប៉ុន្តែទីបញ្ចប់បំណងប្រាថ្នាដែលគេចង់សម្លាប់បែរទៅជាសម្លាប់គេខ្លួនឯងហើយបំណងប្រាថ្នាដែលគេចង់ប្លន់យកទ្រព្យបែរទៅជាជនជាតិអ៊ីស្រាអែលប្លន់យកទ្រព្យគេទៅវិញខ្ញុំធ្លាប់ប្រាប់លោកអ្នកបងប្អូនហើយឲ្យតែលោកអ្នកបងប្អូនស្រឡាញ់គ្រប់កោខ្លាចស្ដាប់បង្គាប់ព្រះរបស់អ្នកបងប្អូនជឿមិនមែនជាព្រះធម្មតាដូចអ្នកបងប្អូនគិតទេ
ទោះបីជានៅលើខ្លួនលោកអ្នកបងប្អូនគ្មានខ្សែកខ្សែយន្តខ្សែកថាបាទឬក៏យ៉ាងម៉េចមន្តអាគមឬក៏អ្វីក៏ដោយក៏ប៉ុន្តែលោកអ្នកបងប្អូនមានព្រះដ៏ធំព្រះដ៏វិសេសដើម្បីចាំការពារលោកអ្នកបងប្អូនហើយទីបញ្ចប់យ៉ាងម៉េចផងដែរលោកអ្នកបងប្អូនព្រះនោះឯងនឹងមិនអោយលោកអ្នកបងប្អូនធ្លាក់ទៅក្នុងដៃរបស់សត្រូវរបស់លោកអ្នកបងប្អូនឡើយមានមេរក្សាតាំងមួយបាទថ្ងៃមួយខលទៅអ្នកបម្រើបងម្នាក់គឺផេរីស្តូនបាទសួរថាមើលឯងជាគូវាលផេរីស្តូនហ្នឹងមែនអត់បាទហ្នឹងហើយឥឡូវយើងសួរមួយយើងមេរក្សាតាំងយើងគ្រូមន្តអាគមបាទរាល់ថ្ងៃយើងយប់ឡើងតែងតែដកវិញ្ញាណទៅតាមជ្រុងផ្លូវនឹងគ្រប់ទីកន្លែងទាំងអស់ដាក់បណ្ដាសាដើម្បីឲ្យមនុស្សគ្រោះថ្នាក់ចរាចរណ៍បាទហើយឲ្យគេស្លាប់មុនអាយុបាទឲ្យហិនហើយទ្រព្យសម្បត្តិផ្ទះសម្បែងព្រមទាំងជាប់ជំងឺរោគគាជាធិហើយយើងតួនាទីរបស់យើងដែលមេយើងបញ្ជាឲ្យមកគឺដើរយ៉ាងម៉េចដែរដាក់បណ្ដាសាព្រះវិហារដាក់បណ្ដាសាគ្រូគង្វាលដើម្បីឲ្យបែកបាក់ឲ្យពហិដួលលំចុះប៉ុន្តែរាល់ពេលដែលយើងដាក់បណ្ដាសាម៉ោង 2:10 យប់មិនតាន់បណ្ដាសានឹងមកត្រឡប់មកយើងវិញបាទហើយសកត់យើងចិត្តឲ្យចង់ងំដងមិនបានអញ្ចឹងយើងអត់យល់ផេរីស្តូនក៏គាត់ប្រាប់ថាបាទពីព្រោះសាសមួយនេះប៉ះមិនបានទេហើយបណ្ដាសាណាដែលលោកព្យាយាមដាក់វានឹងត្រឡប់ទៅកាន់លោកវិញពីព្រោះនេះជាសេចក្តីសន្យារបស់ព្រះជាម្ចាស់បាទសម្រាប់លោកអ្នកបងប្អូនតើលោកអ្នកបងប្អូនជឿទេសេចក្តីនេះបាទនៅក្នុងអត្ថបទព្រះគម្ពីរបានសន្យាឥឡូវយើងមានទៀតហើយទីបញ្ចប់យើងឃើញយ៉ាងម៉េចដែរបណ្ដាសាណាដែលសត្រូវអ៊ីស្រាអែលបានដាក់ទៅលើប្រជារាស្ត្ររបស់ផងព្រះទម្លាក់ទៅលើខ្មាំងសត្រូវរបស់ផងគេហើយទីបញ្ចប់យ៉ាងម៉េចដែរបាទនៅថ្ងៃដែលគេម៉ត់ដើម្បីនឹងសម្លាប់អ៊ីស្រាអែលបែរទៅជាសម្ដៅជាអ្នកសម្លាប់គេវិញហើយមនុស្សដែលជ្រុំជ្រែងខ្មាំងសត្រូវអ៊ីស្រាអែលត្រឡប់ទៅជាងាកក្នុងទល់គេហើយមកជុំជ្រែងបាទយ៉ាងម៉េចដែរសះអ៊ីស្រាអែលទៅវិញព្រះធ្វើអ្វីក៏បានតាមបហាតីព្រះអង្គព្រះគម្ពីរសុភាសិតបាទចំពុក21ខ1អំប្រាប់ថាប្រតិស្ដេចនៅក្នុងដៃរបស់ព្រះយេហូវ៉ាដូចជាខ្សែទឹកហូរចង់បត់ទៅណាក៏បានអាមែនបាទអត់ពិបាកទេសម្រាប់ព្រះជាម្ចាស់បាទហើយយើងឃើញយ៉ាងម៉េចដែរខ14អំប្រាប់ថាចំណែកលោកម៉ាដេកាយវិញយ៉ាងម៉េចស្លៀកពាក់ប្រដាប់ដោយក្រុមលួងពណ៌ខៀវឡើងទៅជាមនុស្សដែលមានឋានៈមានតួនាទីខ្ពស់បាទហើយសមានពាក់មកុដមាសយ៉ាងធំអាមែនបាទមាសយ៉ាងធំនឹងអាវវែងបាទសម្ពុតក្លូតទេសពណ៌ស្វាយនោះអ្នកក្រុងស៊ូសានក៏ស្រែកដោយអំណរឥឡូវយើងចូលមកដល់ចំពុក9យ៉ាងម៉េចដែរលុះដល់ថ្ងៃទី13ខែ12ជាខែប្រគុណក្នុងព្រះរាជអង្គការបង្គាប់របស់ស្ដេចបាទចិត្តមកដល់ហើយគឺជាដែលពួកខ្មាំងសត្រូវសាសយូដាបានសង្ឃឹមថានឹងឡើងមានអំណាចតែពួកយូដាត្រឡប់ទៅជាមានអំណាចដល់អ្នកដែលស្អប់គេនោះពួកសាសយូដាក៏មូលគ្នានៅក្នុងទីក្រុងទាំងប៉ុន្មាននៅអស់ទាំងខេត្តរបស់អូហាសេរុដើម្បីនឹងតស៊ូចំពោះអ្នកដែលរកធ្វើបាបគេហើយគ្មានអ្នកណាអាចទ្រាំនៅចំពោះគេបានត្បិតសាសទាំងនោះបានកើតសេចក្តីក្រេវក្រោធដល់គេហើយបាទឯពួកអ្នកជាប្រធាននៅគ្រប់ទាំងខេត្តពួកចៅហ្វាយបាទពួកចៅហ្វាយស្រុកនិងមន្ត្រីរាជការក៏ជួយដល់ពួកយូដាដោយកោតខ្លាចដល់ម៉ាដេកាយផងដែរអាមែនហើយទីបញ្ចប់វ័យគ្រប់បែបយ៉ាងទាំងអស់យ៉ាងម៉េចសត្រូវដែលពងប្រាថ្នាសត្រូវដែលដាក់អន្ទាក់សត្រូវដែលគិតអាក្រក់ទីបញ្ចប់បាទយ៉ាងម៉េចដែរមិនជួយឲ្យអ៊ីស្រាអែលវិធានាទេតែជួយឲ្យអ៊ីស្រាអែលបែរទៅជាចម្រុងចម្រើនទៅវិញបើសិនជាអញ្ចឹងហើយបានខ្ញុំអธิบายមួយថារៈល្ងងសាតាំងល្ងងបាទបើសិនជាវាគុំទៅឆ្កឹះបាទហាម៉ាន់មិនងាប់ទេហើយក៏មិនហិនវិនាដែរវាអាចប្រើហាម៉ាន់តទៅទៀតប៉ុន្តែដោយព្រោះតែវាល្ងងបានទៅវាទៅចាក់ហាម៉ាន់ទល់ហាម៉ាន់ងាប់បាត់បាទហើយទីបញ្ចប់យ៉ាងម៉េចធ្វើឲ្យជនជាតិអ៊ីស្រាអែលដែលអត់សិទ្ធិអត់អំណាចអត់មានទ្រព្យសម្បត្តិអត់មានគេឈ្មោះខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិមានគេមានឈ្មោះមានសិទ្ធិមានអំណាចសាតាំងហើយសាតាំងមានអ្នកល្ងងលើឯងទៀតអាមែនបាទក៏ប៉ុន្តែរាជរបស់ផងព្រះដ៏ជាអង្គម្ចាស់បាទយ៉ាងម៉េចបែរទៅជាទទួលព្រះពរជាបរិបូរណ៍រូបភាពមួយនេះវាជាគំរូល្មមដែលបង្ហាត់បង្រៀនលោកអ្នកឲ្យស្រឡាញ់គោរពកោតខ្លាចព្រះហើយមិនថាក្នុងគ្រប់ទាំងស្ថានភាពណាទេលោកអ្នកបងអាចទុកចិត្តបង